សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបងស៊ីហាបាននាំគ្នាទៅលេងប្រទេសឡាវហើយថ្ងៃនេះផងដែរគឺមានការរួមដំណើរពីប្អូនប្រុសប្អូនស្រីចាជានិស្សិតឡាវដែលគាត់មករៀននៅស្រុកខ្មែរមានភិនហើយនឹងទុយចាគាត់ជាជនជាតិឡាវចាហើយឥឡូវនេះគឺជាពេលព្រឹកព្រលឹមនៅទីរួមខេត្តកញ្ចេះបងចាហើយយើងបានចុះញ៉ាំអាហារពេលព្រឹកបន្តមកទៀតយើងនឹងធ្វើដំណើរទៅលេងទីកន្លែងមួយចំនួននៅក្នុងប្រទេសឡាវដែលភិនគាត់ណែនាំចានេះលុយឡាវដែលខ្ញុំជាមួយបងសេហាដូរទុកយកទៅចាយនៅប្រទេសគាត់ហើយដូរនៅខ្មែរគឺបានតិចជាងដូរនៅឡាវដោយសារមីអូនគាត់ដឹងហាងឆេងនៅឡាវអញ្ចឹងទៅយើងចាំយកទៅដូរនៅឡាវយកដុល្លារទៅដូរនៅឡាវចំណេញជាងហើយក្នុង$100គឺខុសគ្នា$12ចាហើយដូរ$400ខុសគ្នា$48ចិត្ត20ម៉ឺនណាបងប្អូនខុសគ្នាអញ្ចឹងបងប្អូនដែលចង់ទៅលេងឡាវអីយើងអាចដូរកាន់លុយដុល្លារទៅដូរនៅឡាវហ្មងក៏បានដែរចាឥឡូវនេះខ្ញុំមកដល់ផ្សារកញ្ចេះចង់ដើររកមួកដោយសារខ្ញុំភ្លេចយកមួកពីផ្ទះមកហើយខែក្តៅបើខ្ញុំអត់រកមួកទេគឺដើរត្រូវក្តៅខ្លាចឈឺចាកុំអត់ស្រួលទេតែបន្ទាប់ពីរកមួកហើយខ្ញុំចង់រកគ្រឿងបោកជូរមួយចិត្តសំមើសិនៅឈប់បានក្រាមអត់ឆ្នោតអត់មានទេអសសតហ្នឹងណៃបន្តិចហ្នឹងណាត់ណៃអត់ទេនេះវាមានតែបន្តិចអញ្ចឹងចូលមើលផងអត់តាមមីលក់ម៉ានមីBB 18បានអត់ដល់កន្លែងបងចាអត់ទៅបងហៅមីឥឡូវអត់មានសុំភ្លេចកាន់កាបូបមកសុំ ABA ឥឡូវYou made this mess and left me with the piecesបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំបានមកដល់ច្រកព្រំដែនកម្ពុជាឡាវគេហៅត្រពាំងគ្រៀលចាស់ហើយឥឡូវនេះគឺនាងខ្ញុំនឹងបងសេហាហើយនឹងប្អូនគាត់ចុះញ៉ាំបាយជាមួយគ្នាសិនបន្ទាប់ពីយើងញ៉ាំបាយហើយយើងក៏ធ្វើបែបបទឯកសារមួយចំនួនដើម្បីយើងចូលទៅក្នុងប្រទេសឡាវគោលដៅយើងថ្ងៃនេះគឺយើងត្រូវទៅប៉ាក់សេហើយមុននឹងទៅដល់នោះយើងត្រូវចូលឯណាទៅចូលកន្លែង Conpapeng សិន Conpapeng ចាចាកន្លែងហ្នឹងយើងមានអីមានទឹកជ្រោះធម្មជាតិនឹងដើមឈើអាយុច្រើនចាដើមឈើអាយុច្រើនមានន័យថាដើមឈើដែលរាប់រយឆ្នាំអីចឹងណាបងប្អូនចាដើមឈើដែលធំចាណាធំហ្មងមន់ស្រែឬក៏មន់ចំនៅឆ្កាងមន់ចំទៅឯងជ្រូកស្វាយមកបាយឯងបងប្អូនបាយមកដល់ហើយបាយមកអត់សល្អណាទុនល្អដូចឈ្ងុយចាឥឡូវនេះគឺមុននឹងយើងចូលដល់ប្រទេសឡាវយើងត្រូវញ៉ាំបាយសិនហើយបាយថ្ងៃនេះគឺម្ហូបខ្មែរបន្ទាប់ពីម្ហូបខ្មែរខ្ញុំនឹងបង្ហាញម្ហូបឡាវ2ថ្ងៃសម្រាប់បងប្អូនទាំងអស់គ្នាទស្សនាចាអំពីមុខម្ហូបឡាវហើយនេះខ្ញុំក៏ចង់ភ្លក់ដែរអត់ដែរសាក់អត់ដែរញ៉ាំដូចគ្នាខ្ញុំមានស្ងោរជ្រក់ស
ស្ងោរជ្រក់មាន់គាត់មាន់ស្វាយចាំខ្លួនឯងយើងមានត្រីពងជាមួយនឹងជ្រក់ស្វាយ Ủa trụ xoài trong ngắn គាត់ដាក់លាយមួយពេញប៉ះអត់បង Bà miền bên phó tầm cả hóm Hơi còn mỗi trái xôi xôi trong ngắn ក៏មកនំដែរត្រីគាត់ចាត់កង់អូ đây có thể đặt cho ngon hết rồi. Ngon. Có miền nó miền còn nó miền tùy còn người tham miền còn khó ឥឡូវនេះមកដល់កន្លែងយើងវាយប៉ាសពតចេញណាបងប្អូនណាវាយប៉ាសពតចូលឬចាហើយនេះឡានខាងក្រោយខ្ញុំនេះគឺឡានខាងបងប្អូននិស្សិតឡានគាត់អញ្ជើញទៅផ្ទះដែរពីបងចូលឆ្នាំយើងនេះហើយខ្ញុំមើលឃើញថាគាត់មានស្រាបៀចាស្រាបៀយកទៅស្រុកគាត់ដោយសារស្រុកគាត់ចង់សាក់បោះខ្មែរសម្រាប់ខ្មែរចង់សាក់បោះខាងគាត់ចង់គេគាត់ថាបដូរគ្នាសាក់បោះគ្នាទៅវិញទៅមកអញ្ចឹងណាចា Nắng bột lý lao à ចាបលីឡាវខាងឡាវ Hàng lá bột lý lao ចាអូយ ឥឡូវនេះយើងបានមកដល់ខុនផាក់ផេងហើយបងប្អូនចាហើយនៅខាងមុខយើងខ្ញុំនេះគឺជាកន្លែងមួយដែលមានដើមឈើធំដែលមានតែមួយនៅក្នុងប្រទេសឡាវហើយដើមឈើនេះគឺមានអាយុកាល100ឆ្នាំមកហើយបងប្អូនអញ្ចឹងភីងគាត់បាននាំនាងខ្ញុំមកឲ្យមកស្គាល់កន្លែងនេះហើយក៏មានទឹកធ្លាក់នៅខាងមុខដែរទឹកជ្រោះធ្លាក់ឥឡូវយើងចូលទៅមើលដើមឈើដែលមានអាយុកាលរាប់រយឆ្នាំនេះមុនគេមូលហេតុដែលដើមឈើនេះល្បីដោយសារដើមឈើនេះមានតែមួយដើមនៅក្នុងប្រទេសឡាវចា ដើមឈ្មោះម៉ានីខូតដើមឈើម៉ានីខូត អូដើមឈើមីនីខត ម៉ានីខូត ម៉ានីខត ចា มันนี่โคตร ម៉ានីខត บ่เป็นโคตร មកសាទ บ่สั่น ចាអរគុណគោលដៅនៅក្នុងវីដេអូនេះខ្ញុំនេះគឺនេះខ្ញុំចង់មកភ្លក់មុខម្ហូបរបស់បងប្អូនជនជាតិឡាវហើយនឹងចង់បង្ហាញអំពីការរស់នៅនិងការហូបចុករបស់ពួកគាត់ចាហើយការប្រកបមុខរបររស់ស៊ីរបស់បងប្អូននៅប្រទេសឡាវអញ្ចឹងនេះខ្ញុំមកលើកទី1ហើយនេះខ្ញុំក៏ចង់ធ្វើវីដេអូដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នាឲ្យបានទស្សនាផងដែរចា វាមានអង្គរាប្រទេសឡាវ អូហ្នឹងហើយ អាចមើលបានក ន្លែងនេះយើងកន្លែងទិញវត្ថុអនុស្សាវរីយ៍ទុកយកទៅផ្ទះវិញហើយនេះប៉ែងនេះយើងយកទៅប្រើបានណោះ ចាបាន តាំង ជាសម្រាប់តាំងណា ចា ចាតែមកស្អាតហ្នឹងណា អានឹងដូចជាបតុស័យនឹងវត្តផថាតលួងវៀងច័ន្ទចា Mình truyền với đây truyền trả là តែស្អប់គេហៅតែស្អាត Tray trả à ផាសេង Tray nhất là lạm bờ Và tray trả cái rô phơ អត់បន្លា ឥឡូវនេះមកសាកញ៉ាំទឹកបើឡើងហើយយើងធ្វើដំណើរយើងអត់ដៅហ្មងដែរហើយរសជាតិដូចខ្មែរយើងអត់ខុសគ្នាបងប្អូនតែយើងចង់ញ៉ាំសាក់រសជាតិយ៉ាងនេះ Có tí khai chỗ nó thơ ai cứ hẹn được rồi nó rõ khai ដែរបងតែធម្មជាតិដូចគ្នាអត់ខុសគ្នាម្នាក់ម៉ាន30000អានេះតែ5000ទេ ចា5000 អូ មួយ 10000 20000អានេះម្នាក់ ម្នាក់អូខេ 1 2 3 2 ចា នាក់ នេះអូខេ អូខេ3នាក់ ចាអូខេអុយកែចាយលុយហើ កាយចៃលុយហើយ គាត់ចែរាប់លុយហើយ Chết ăn lười ha ទីទៀតអស់លុយហើយ ហើយ មិនមែនគាត់អត់លក់សំបុត្រទេគាត់លក់ដែរប៉ុន្តែសម្រាប់ដូចបងប្អូនគាត់ជនជាតិឡាវគាត់អត់ត្រូវការទិញសំបុត្រទេអញ្ចឹងខ្ញុំមកពីកម្ពុជាខ្ញុំត្រូវទិញសំបុត្រម្នាក់អស់
30,000 គីបចា30,000 គីបហ្នឹងវាស្មើនឹង6,000 លុយខ្មែរយើងចូលទៅមើលដើមឈើនេះអញ្ចឹងអត់ថ្លៃបងប្អូនតម្លៃប៉ុណ្ណឹងចាម្នាក់ 6,000 នៅទីនេះគឺភាគច្រើនបងប្អូនជនជាតិឡាវហើយជនជាតិបរទេសគឺអត់សូវមានទេមួយចាហើយមិញគឺនេះខ្ញុំឃើញឡានថៃហើយនឹងជនជាតិចិនមួយចំនួនទៀតដែលគាត់មកតែមួយដែរអត់សូវច្រើនទេចាហើយច្រើនតែប្រទេសគាត់ដំណើរកំសាន្តប្រទេសគាត់ជនជាតិឡាវហើយឥឡូវនេះគឺនេះខ្ញុំបានមកដល់ដើមឈើដែលមានអាយុកាលរាប់រយឆ្នាំហើយមានតែមួយដើមនៅក្នុងប្រទេសឡាវនេះហើយគឺនៅខាងមុខនេះខ្ញុំមិញហ្នឹងគឺនេះខ្ញុំស្មានថាអាយុកាលត្រឹមរាប់រយឆ្នាំណាភីងគាត់សួរអ៊ំអ៊ីដែលគាត់នៅក្នុងនេះយូរមកហើយគាត់ដឹងរឿងនៅក្នុងនេះច្រើនអញ្ចឹងគាត់ដើមឈើនេះមានអាយុកាលជាង 2000 ឆ្នាំហើយចាជាង 2000 ឆ្នាំគឺមិនធម្មតាហើយមានតែមួយនៅក្នុងប្រទេសឡាវហើយគាត់បានដាក់តាំងនៅក្នុងទូកញ្ចក់ធំមួយសម្រាប់កូនចៅសកលក្រោយគាត់បានឃើញបានស្គាល់ទៀតចាមិនមានតែមួយហ្នឹងហើយនៅមានកូនទៀតទេអត់មានទេគឺមានតែមួយដើមហ្នឹងហើយគឺអត់មានរហូតហ្មងចាដើមឈើនេះភីងគាត់និយាយថាមានអាយុកាលជាង 2000 ឆ្នាំប៉ុន្តែដើមឈើនេះទើបតែអាលុំនៅក្នុងឆ្នាំ 2012 នេះហេអញ្ចឹងគឺជាង10 ឆ្នាំហើយអាលុំនេះអាលុំ12 ឆ្នាំហើយណាចាអញ្ចឹងពេលអាលុំមកបានគាត់កាត់យកមកដាក់នៅក្នុងទូកញ្ចក់ចាបូទុកយើងបូជាហើយឲ្យកូនចៅសកលក្រោយបានស្គាល់ដូចនេះខ្ញុំប្រាប់ដំបូងអញ្ចឹងគឺមានតែមួយដើមនៅក្នុងប្រទេសឡាវចាជាដើមឈើដែលកម្រចា បន្ទាប់ពីនេះខ្ញុំចេញពីកន្លែងមួយគេថាទៅប៉ាក់សេឥឡូវនេះបានចុះតាមផ្លូវមកដល់ផ្សារមួយឈ្មោះឡាក់ស៊ីស៊ីបគីឡូ40ចាផ្សារនេះឈ្មោះឡាក់ស៊ីស៊ីបអញ្ចឹងណាបបកមកខ្មែរគីឡូ40ហើយផ្សារនេះដូចជាផ្សារដែលគេលក់បន្លែលក់អីដែរបងប្អូនហើយពេលនេះគឺជាពេលល្ងាចអញ្ចឹងអត់តន់មានបងប្អូនណាគាត់លក់ច្រើននេះមានលក់មួយហើយនៅមុខនេះខ្ញុំចាប់អារម្មណ៍ជាងគេអាឡឹកធំមែនតើហ្មងណាអាឡឹកនេះធំខ្លាំងធំជាងនៅខ្មែរទៀតហើយខៃលោចឹងដែរងើយចឹងដែរងើយ35បងគេងើแบบកបា35,000 6,500ហ៎បើចឹង 6,500តែធំបងប្អូន 6,500 ហើយដឹងទិញទៅដឹងយកទៅចាត់ញ៉ាំណាហើយបងសេហាចាប់អារម្មណ៍គេបងបៀឡាវណែមហ៎ណែមឡាវណែមឡាវនេះណែមឡាវបៀឡាវអានេះបៀឡាវវាត្រូវជាមួយគ្នាបងប្អូនអ្នកលក់គាត់ចង់ឲ្យភ្លក់ផ្លែល្មុតបងប្អូនចាគាត់នៅប្រទេសឡាវប៉ុន្តែគាត់ជនជាតិវៀតណាមមកនៅប្រទេសឡាវអូទឹកត្រាវបងប្អូនទាំងអស់គ្នានេះមានស្រាគេត្រាំជាមួយសត្វតកែហ៊ានញ៉ាំអត់បងប្អូនសត្វតកែជាថ្នាំមួយតែខ្ញុំអត់ដឹងនៅក្នុងប្រទេសឡាវហើយអីគេនេះពណ៌សនេះwow ធំមកពេញមួយកៅហើយហ្នឹងពូអីគេហ្នឹងពូវែកទេដឹងអូតាមពិតពួកគាត់យកមកត្រាំស្រាចេះគឺសិតតែជាថ្នាំរបស់ពួកគាត់ណាប៉ុន្តែខ្ញុំមិនដឹងថាថ្នាំអីគេបងប្អូនហើយមានស្រាផ្សេងទៀតនេះគឺមានឫសឈើមានអីចឹងណាចាក៏ជាថ្នាំរបស់គាត់ដែរថ្នាំបើកលៀនទេដឹងភីងyou know កលៀនអត់ស្គាល់កលៀននៅនេះមានគេធ្វើស្ករធម្មជាតិធ្វើពីអំពៅស្ករអំពៅចាហើយនេះចកនេះដើមអីគេភីងគាត់មកអានឹងចង្កេចង្កើដើមអីដើមត្រាំងដើមស្នោតឬក៏អីថៃត្រង់មកអានេះเอาใหม่เห็บไม่
ไม่แดงเดิมก็หอม นี่บองปอนเชอนี่ก็ทาเชอกับห้อนแต่ยังมาโดยจะเชอทนงให้มาเตอเนี่ยให้หมักบัดนี้เมียนดับโลให้หมักบัดกอดลวกใบเมินกิบปีบัดสมกอดบานปลาเมินกิบต้องสมาจะลอยไม้เมินลอยไม้ปีบัดมาเมินลอยไม้ข้าวกับข้าวทิ้งบองยาปีบองช่วยติ้งกับสีอ๋ออันนี้ตะขมเหม็น จ้า ซอสต่ออ๋อมาลิดน้องหมานมาดอบน้องหมาน มาไพ่หมื่นกีบ มาไพเมินกิบ เสมอแผ่ดับเมินกิบบ นหมื่น บนหมื่น ทำไม So อ๋อ tonight ก็จับติดออกซอสอดทิ้งตามหลัง ซอสเหรอไม่ได้พ่นน้ำตาลกีก้อนมาชิมได้บอกทะลัวมือบาดอดไอเตโดยสารก็ดีค่ะ Irvan Bien we took it from me. จังจังเจอกับบอลเบิดขอไม่ได้โอ้ยชิ อันนั้นยังว่าให้ชิมเหมือนตัวทะลัวอันนั้นเหมือนตัวทะลัวนะอดเดิม ไปก็ได้เด็กกุ๊บดอกดึกเนี่ย แต่ตะขมุน ก็ไม่ดังถ้าตะมุมสด ดังดาว ซื้อเนี่ยลูกลาก ไอเฮ็ดได้เลย นี่มันพักที่เกิดอยู่กับปากซองเฉย อันนั้นมาอบปากซองสะดกปากซองจ้ะ จัง ประจำ อันนี้ตะละอันโน้หรือก่อย ขอกินน้ำเลยสุดเลยสร้างน้ำด้วย จะเอาหนังโรตีนั่ง nhanh ô hờ hờ ô mà không cần chiết quát cứ cho chặt đạ hờ hờ chả น้ำมันเต้ชากระดำเต้ดำ เรามันกินเยอะแต่แล้ว lụa trôi su muốn chỉ ประโยชน์การอ่อย เป็นตุยกันอ้อย ngắn bằng มาตัวนี้ด้วย ใจเด้อคนหนาเด้อ ไม่ ngắn ง่าย ธรรมดาเดี๋ยว โอเค นั่นไง đây trong nhầm nhẹ chứ ngắn nhẹ trôi su vậy xong nhầm tắt đấy đã nông đấy các bạn đã โอเคมาไข่ trong tình tiết cầm nhầm được hầu còn bái thầy ยินย่อมย่างกับอันนี้ทำไมแก เดี๋ยวใบเต้ออดลองทีจ้ะทำไมเอาเชิญเต้บ้าง คนยังกำลัง anh ấy làm จ้าหลับม่วนอันนั้นหลับม่วน หลาบก็หลาบคือกันเนาะ làm sạch màu มันมันเป็นอาหารเขาเนี่ย anh nói cho nhầm 13 giờ làm nữa โดย nhầm 13 giờ Làm làm gì của bác cũng bay có thì một làm lần mà จ้าใบซองปัจจุบัน แต่มันมีซื้อเนาะเป็นซื้อของเขา อันนี้ในខ្មែរយើងក៏ឈ្មោះឡាបនៅខ្មែរឈ្មោះឡាបព្រោះជាម្ហូបឡាប ดอยจ้าดอยซามาหอบลาวสมอลาวจ้ะ ឈ្មោះឡាប จ้า ឡាបហ្នឹងបកអត់បានទេមែនទេ จ้าบออดบานเตดอยซาสมอน้ำยังไม่เหมือนแล้ว ต่อสะ mà tầm một hộp láo mà mặn nó có phần lại một ổn anh không sẽ trôi chật hai khoản tha trong miên còn bạch nông mót nhắm ta hiểu một bạn thì hay là bỏ còn bạch nông mót nhưng hai chỉ nhắm ban tràn